ខ្ញុំឈ្មោះអូនចនីសប្តាហ៍នេះខ្ញុំមានមុខរបរជាគ្រូមតីសិក្សាសហគមន៍ភូមិក្រៅជីក្រៅពីមុខរបរជាគ្រូមតីសិក្សាសហគមន៍នាងខ្ញុំបានរៀនជំនាញកាត់ដេរបន្ថែមទៀតដោយមានការឧបត្ថម្ភពីអង្គការទស្សនភាពលោកហើយមុខជំនាញកាត់ដេរនេះធ្វើឲ្យនាងខ្ញុំមានប្រាក់ចំណូលបន្ថែមទៀតពីលើប្រាក់ខែរបស់គ្រូបង្រៀនដោយឧបត្ថម្ភដោយឃុំសង្កាត់តែទោះបីជាការងារមមីយ៉ាងណានាងខ្ញុំនៅតែមានពេលវេលាគ្រប់គ្រាន់ដើម្បីធ្វើការបង្រៀនកុមារនៅក្នុងសហគមន៍របស់នាងខ្ញុំ។